សួស្តីអ្នកទាំងអស់គ្នាជួយជាមួយខ្ញុំម្ដងទៀតហើយអញ្ចឹងខ្ញុំក៏បាន download mod មួយដែលគឺជា mod ពងនេះបាទនេះជាមួយខ្ញុំសាក់អ្នកគ្នាមើលហើយអ្នកគ្នាកុំភ្លេចចុច subscribe បាទអានេះគឺជានាគបាទនាគពណ៌សនាគអូអូចោះហោះបដៃវាយម្ដាយចេះហោះOK ឥឡូវមើលនាគអូនេះធំហ៎នេះគេធំមែន what the fuck ម៉ែហើយអ្នកនរគ្នាបាច់ឆ្ងល់ថាធ្វើបានខ្ញុំបញ្ចេញភាគ4មូលហេតុគឺវាអូពិបាកនិយាយហ្នឹងតែគេគឺវាញ៉ៃញ៉ៃខ្ញុំបាក់លេងជួបតែអាពួក creeper អីនោះខ្ទុះខ្ទេចក្រែងខ្ទេចអស់ហើយចឹងទៅខ្ញុំបាក់ចិត្តពេកឈប់ធ្វើហ្មងទៅចឹង episode នោះគឺភាគ3គឺភាគបញ្ចប់ហើយឥឡូវហ្នឹងគឺអានោះអានាគនោះបានបាញ់ខ្ញុំឡើងខ្ទាតហោះពេញហ្នឹងហ្មងអ្នកគ្នាអាហ្នឹងសំបីតែលេខគ្រាទាវក៏ដេញបាញ់យើងកើតដែរដឹងក្នុងខ្លួនគិតអីក្នុងខ្លួនទេនេះពងបាទអ្នកគ្នាហើយមើលពងនេះបើគេវាយវាមើលបើផែពងវាយ៉ាងពេលខ្ញុំវាយទៅព្រោះភ្លើងដាក់យើងតែបើអូនេះអូធំលឿនម៉េះម៉ែឥឡូវកាសសាក់នេះម្ដងមួយឈប់អឺច្រឡំចំដាក់ហ្នឹងវិញ OK ឥឡូវនេះហ្នឹងឲ្យគេឈប់បាត់ហ្នឹងកូននេះអឺឡើងត្រេះចំវាចាប់តែយើងឡើងលើរហូតចឹងលើសាក់នេះស្មើមើលហ្នឹងឲ្យគេឈប់ចឹងអូម៉ានោះគេអឺអានេះចាប់យើងរហូតអត់យល់ទេនេះលេងគ្រាន់ទេវនៅចាប់ទៀតកំពូលមកដែរណាគ្នាមកនេះយ៉ែមែនមែនតើអែមកមានអាពួកនោះតែអាពួកនោះឃើញយើងបានឯណាហ្នឹងអាស្អីគេហ្នឹងឃើញយើងរត់ដេញវាយយកមកអាពួកហ្នឹងគឺវាចូលចិត្តវាយខ្ញុំខ្លាំងមែនតើឲ្យតែវាឃើញខ្ញុំក៏ដេញវាយយកមកដៃវាពាក់កណ្ដាលឈាមជិតអស់សផែឈាម2យ៉ាងឡាហ្នឹងដេញយើងទៅOK អូម៉ានេះថ្មណាគ្នាអានេះឆេះជិតងាប់ហើយនោះOK ឥឡូវសានេះមួយទៀតនេះគេជួយអាហ្នឹងបាញ់ទៀតអូម៉ែឈើបាទបិសាចឈើបិសាចហ្នឹងឃើញយើងដេញបាញ់យើង ជាមួយវគ្គក្រោយខ្ញុំដាក់ mod អាហ្នឹងឲ្យវាដេញដេញខ្ញុំលើណាគ្នាដេញដាក់ mod ឲ្យវាដេញខ្ញុំទៅជាបិសាចអែមងតែបិសាចហ្នឹងគេនេះគឺពងគេអត់នេះពងធម្មតាទេគឺវាមានចេញសត្វចេញអីទេOK ឥឡូវយើងនេះនៅគ្នាមានពងច្រើនតែមែនតើនៅក្នុងហ្នឹងនេះនេះក្រោមម៉ែមកខ្ញុំអត់ដឹងពងស្អីខ្លះទេឥឡូវដឹងតែឥឡូវសាកនេះមួយទៅអានេះស្អីគេអត់យល់ទេនេះចំណានឹងអីគេសាកដល់គ្នាOK អាហ្នឹងអឺនេះអូក្បាលនេះក្បាលនេះពណ៌មាស OK មកកោស្រីកម្មទេOK ឥឡូវសាកឥឡូវវីដេអូយើងមានតែប៉ុណ្្នឹងដែរដូចជាចុច subscribe មកផងចឹងវីដេអូយើងចុះមកហ្នឹងបាញ់ទៀតហើយមានតែប៉ុណ្្នឹងដែរក៏ចប់តែប៉ុណ្្នឹងបាទបើសិនណាគឺចុចកុំភ្លេចចុច subscribe មកកាន់វីដេអូខ្ញុំមិនអីផងចាំតែប៉ុណ្្នឹង bye bye អ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ bye bye។